គឺបងជានិស្សិតឆ្នាំទី1នៃសាកលវិទ្យាល័យ Norton បាទដំបូងឡើយគឺខ្ញុំបានទទួលព័ត៌មានអំពី SMN ពីបងស្រីរបស់ខ្ញុំគឺអ្នកបងលីណា អូនអាចជម្រាបសង្ខេបថាតើអូនចូលមក SMN តើអូនទទួលបានអត្ថប្រយោជន៍អីខ្លះអំពីក្រុមហ៊ុន SMN ណា បាទខ្ញុំចូលមក SMN ទី1គឺខ្ញុំបានសុខភាពល្អគឺខ្ញុំឬដងច្រមុះខ្ញុំពិសាទឹកវិញតែ2អាទិត្យទេគឺខ្ញុំបានជាសាច់អាប់ឡងបន្ទាប់ពីខ្ញុំបានជាហើយខ្ញុំក៏បានការបណ្ដុះបណ្ដាលជាច្រើននិងបានកែប្រែជីវិតរបស់ខ្ញុំនិងទម្លាប់របស់ខ្ញុំជាច្រើនអំពី SMN និងបន្តមកទៀតខ្ញុំបានប្រាក់ចំណេញមួយចំនួនដែរអំពី SMN ហើយក៏ខ្ញុំបានជាវមួយទៀតដល់ម៉ាក់របស់ខ្ញុំគាត់ដែលឈឺចង្កេះជាបានឆ្នាំហើយរងជំងឺអ្វីដែរនិយាយមួយគាត់អត់ត្រូវទេអញ្ចឹងថាគាត់ជាបានតែអត់ដឹងថាជំងឺអីគាត់តែដល់ពេលគាត់ប្រើមួយរយៈក៏គាត់បានធូរមួយចំនួនដែរអញ្ចឹងហើយខ្ញុំគិតថាទី1ខ្ញុំបានសុខភាពល្អទី2ខ្ញុំបានចំណេះដឹងហើយនិងទី3ខ្ញុំបានប្រាក់ចំណូលទៀតបាទសូមអរគុណ បាទអញ្ចឹងអូនអាចជម្រាបប្រាប់ឈ្មោះហើយមកពីខេត្តណា ខ្ញុំបាទឈ្មោះប្រាក់កលោកដែលរៀននៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញជានិស្សិតឆ្នាំទី4ផ្នែកគណិតវិទ្យាថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយចិត្តមែនទែនតែខ្ញុំមិនចង់ខាតពេលវែងឆ្ងាយព្រោះបងប្អូនកំពុងតែតឹងរងចាំនៃកម្មវិធីឆិតដល់នៅឥឡូវនេះពីព្រោះដោយសារតែលោកគ្រូថ្ងៃនេះខ្ញុំបានស្គាល់គាត់ឈ្មោះលោកគ្រូសាស្ត្រាចារ្យសាកលវិទ្យាល័យភូមិន្ទភ្នំពេញលោកគ្រូចម្រើនគាត់បាននិយាយប៉ះបេះដូងខ្ញុំហើយចឹងខ្ញុំគ្មានអីនិយាយទេគាត់តែអត្ថប្រយោជន៍នៃអ្វីដែលខ្ញុំទទួលបាន SMN នោះគឺទី1ខ្ញុំបានសុខភាពហើយនៅទីនេះក្រុមគ្រួសារខ្ញុំយ៉ាងអន់ក៏មានប្រហែលជា4នាក់ដែរនៅក្នុង studio នេះពីព្រោះពួកគាត់ទទួលបាននៃសុខភាពល្អហើយចំណុចទី2គឺខ្ញុំទទួលបានប្រាក់ចំណេញចាប់ដើមធ្វើអ្វីដែលខ្ញុំចាប់ដើមខំនោះកាលពីវ៉ាកងបញ្ចប់ឆ្នាំទី3មកដល់ពេលនេះខ្ញុំចំណេញបានជាង1000ដុល្លារដែរបើតាមលុយនេះមិនតិចតួចទេប៉ុន្តែសក្តានុពលអ្វីដែលខ្ញុំមើលឃើញថ្ងៃមុខមួយទៀតគឺខ្ញុំមានសល់នៅក្នុងការងាររបស់ខ្ញុំមានច្រើនចឹងអាចសូមឲ្យលោកប្រាប់ខ្ញុំទៅដល់ក្រុមការងាររបស់គាត់នេះជាក្រុមការងាររបស់ខ្ញុំខ្ញុំថាពួកគាត់នឹងបានស្ដាប់មតិយោបល់របស់